ចាប់តាំងពីពេលដែលភពក្រៅប្រព័ន្ធព្រះអាទិត្យរបស់យើងត្រូវបានគេរកឃើញជាលើដំបូងកាលពីឆ្នាំ1995រហូតមកទល់នឹងសប្តាហ៍នេះអ្នកវិទ្យាសាស្ត្របានរកឃើញភពក្រៅប្រព័ន្ធព្រះអាទិត្យរហូតដល់ទៅជាង4300ដែលគេអាចបញ្ជាក់បានច្បាស់លាស់ថាពិតជាភពពិតមែននិងមានជាង5000ផ្សេងទៀតកំពុងរងចាំការសិក្សាលម្អិតបន្ថែមការរកឃើញភពក្រៅប្រព័ន្ធព្រះអាទិត្យក្នុងចំនួនដ៏ច្រើនបែបនេះដែលភាគច្រើនរកឃើញដោយ Telescope អវកាស Kepler វាបានធ្វើឲ្យអ្នកវិទ្យាសាស្ត្រជាច្រើនមានការអស្ចារ្យក្នុងចិត្តដោយគេមើលឃើញថាតាមការពិតទៅនៅក្រៅប្រព័ន្ធព្រះអាទិត្យរបស់យើងនេះវត្តមានរបស់ភពវាមិនមែនជារឿងមួយដែលកម្រនោះទេក៏ប៉ុន្តែវាមានជាទូទៅនៅស្ទើរតែគ្រប់ទីកន្លែងពាសពេញក្នុង Galaxy Milky Way ទាំងមូលក៏ប៉ុន្តែក្នុងពេលជាមួយគ្នាគេក៏បានសង្កេតឃើញផងដែរថាភពក្រៅប្រព័ន្ធព្រះអាទិត្យគឺវាមានលក្ខណៈប្លែកគ្នាចម្រុះខុសពីអ្វីដែលគេធ្លាប់សង្កេតឃើញនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងដោយខុសប្លែកគ្នាទាំងទំហំទាំងម៉ាស់ធាតុផ្សំនិងគន្លងតារាវិថីដោយគេឃើញថាភពខ្លះស្ថិតនៅជុំវិញផ្កាយដែលមានលក្ខណៈស្រដៀងគ្នានឹងព្រះអាទិត្យរបស់យើងចំណែកភពខ្លះទៀតស្ថិតនៅជុំវិញផ្កាយប្រភេទខុសគ្នាស្រឡះពីព្រះអាទិត្យភពខ្លះស្ថិតនៅក្នុងប្រព័ន្ធផ្កាយទូលហើយគឺមានដែរភពខ្លះទៀតដែលស្ថិតនៅក្នុងប្រព័ន្ធផ្កាយភ្លោះជាទូទៅភពក្រៅប្រព័ន្ធព្រះអាទិត្យដែលមានលក្ខណៈចម្រុះខុសប្លែកៗគ្នាអស់ទាំងនេះត្រូវបានគេបែងចែកទៅជា4ប្រភេទផ្សេងៗគ្នាទី1គឺភពប្រភេទស្រដៀងនឹង Neptune ឬហៅតាមភាសាអង់គ្លេសថា Neptune-like ភពប្រភេទនេះគឺជាភពដែលមានទំហំម៉ាស់និងធាតុផ្សំស្រដៀងគ្នាទៅនឹងភព Neptune និង Uranus នៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងពូលគឺជាភពដែលអាចមានស្នូលផ្នែកខាងក្នុងជាសិលាក៏ប៉ុន្តែស្រទាប់ខាងលើគឺជាឧស្ម័ននិងទឹកកកហើយដែលពេលខ្លះគេតែងហៅជាភាសាអង់គ្លេសថា Ice Giant ភពក្រៅប្រព័ន្ធព្រះអាទិត្យប្រភេទស្រដៀងនឹង Neptune ត្រូវបានគេរកឃើញជាលើដំបូងកាលពីឆ្នាំ2014កន្លងទៅហើយតាមការពិតទៅក្នុងចំណោមភពក្រៅប្រព័ន្ធព្រះអាទិត្យទាំងជាង4300ដែលគេបានរកឃើញមកទល់នៅពេលនេះគឺភពប្រភេទស្រដៀងនឹង Neptune នេះហើយដែលមានចំនួនច្រើនជាងគេគឺមានរហូតដល់ទៅជិត1500ឯណោះភពដែលមានចំនួនច្រើនលំដាប់ទី2គឺប្រភេទភពឧស្ម័នឬ Gas Giant ភពប្រភេទនេះគឺជាភពដែលមានម៉ាស់និងទំហំយ៉ាងធំសម្បើមហើយមានធាតុផ្សំចម្បងជាអ៊ីដ្រូសែននិងអ៊ីលីយ៉ូមពូលគឺវាមានលក្ខណៈស្រដៀងគ្នាទៅនឹងភពប្រហ័សនិងភពសៅរ៍នៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងក៏ប៉ុន្តែខុសពីភពឧស្ម័នក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងដែលសុទ្ធតែស្ថិតនៅប៉ែកខាងក្រៅឆ្ងាយពីព្រះអាទិត្យភពឧស្ម័នដែលគេរកឃើញក្រៅប្រព័ន្ធព្រះអាទិត្យវិញមានខ្លះស្ថិតនៅយ៉ាងកៀកបំផុតទៅនឹងផ្កាយរបស់វាហើយដែលគេប្រសិទ្ធនាមតាមភាសាអង់គ្លេសថា Hot Jupiter តាមការពិតទៅគឺប្រភេទភព Hot Jupiter នេះហើយដែលជាភពក្រៅប្រព័ន្ធព្រះអាទិត្យដែលគេរកឃើញជាលើដំបូងកាលពីឆ្នាំ1995គឺភពដែលគេឲ្យឈ្មោះថា51 Pegasi b ហើយគិតជាសរុបទៅនៅក្នុងចំណោមភពក្រៅប្រព័ន្ធព្រះអាទិត្យដែលគេបានរកឃើញមកទល់នៅពេលនេះមានរហូតដល់ទៅប្រមាណជាង300ឯណោះជាប្រភេទភព Hot Jupiter ភពក្រៅប្រព័ន្ធព្រះអាទិត្យប្រភេទទី3ដែលគេរកឃើញមានច្រើនជាទូទៅផងដែរនោះគឺភពដែលគេឲ្យឈ្មោះថា Super Earth ឈ្មោះថា Super Earth នេះគឺគេមិនសំដៅលើលក្ខណៈស្រដៀងនឹងភពផែនដីរបស់យើងនោះទេក៏ប៉ុន្តែសំដៅលើភពដែលមានទំហំធំជាងផែនដីក៏ប៉ុន្តែតូចជាងភព Neptune ភពប្រភេទនេះមានម៉ាស់ធំជាងផែនដីចាប់ពី2ដងឡើងទៅរហូតទៅដល់10ដងអាចមានធាតុផ្សំជាសិលាឬជាអូស្ម័នឬធាតុផ្សំទាំងពីរនៅជាមួយគ្នាជាប្រភេទភពដែលមិនមាននៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងក៏ប៉ុន្តែនៅក្នុងចំណោមភពក្រៅប្រព័ន្ធព្រះអាទិត្យភពប្រភេទ Super Earth នេះគឺមានច្រើនប្រហែលនឹងប្រភេទភពឧស្ម័នដោយសារតែវាមិនមាននៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងប្រភេទភព Super Earth នៅតែមានអត្តកម្បាំងជាច្រើនដែលអ្នកវិទ្យាសាស្ត្រនៅមិនទាន់អាចយល់បានច្បាស់លាស់នៅឡើយក៏ប៉ុន្តែគេអាចដឹងបានថាភពប្រភេទនេះគឺជាភពដែលអាចស្ថិតនៅក្នុងតំបន់ដែលមានអំណោយផលដល់ជីវិតឬហៅតាមភាសាអង់គ្លេសថា Habitable Zone តែក៏ពិតទៅភពក្រៅប្រព័ន្ធព្រះអាទិត្យក្នុងតំបន់មានអំណោយផលដល់ជីវិតដែល Telescope Kepler បានរកឃើញមុនគេបង្អស់កាលពីឆ្នាំ2011កន្លងទៅវាគឺជាប្រភេទភព Super Earth នេះឯងភពដែលគេឲ្យឈ្មោះថា Kepler 22b ស្ថិតនៅចម្ងាយប្រមាណជា620ឆ្នាំពន្លឺពីផែនដីមានទំហំធំជាងផែនដីប្រមាណជា2ដងកន្លះហើយជាមួយនឹងសីតុណ្ហភាពមធ្យមប្រហែលនឹងភពផែនដីរបស់យើងអ្នកវិទ្យាសាស្ត្របានប៉ាន់ស្មានថា Kepler 22b គឺជា Super Earth
ដែលអាចគ្របដណ្ដប់ពេញទៅដោយទឹករាវជាមហាសមុទ្រភពក្រៅប្រព័ន្ធព្រះអាទិត្យប្រភេទចុងក្រោយគេគឺភពប្រភេទសេឡាភពប្រភេទនេះគឺជាប្រភេទភពដែលស្រដៀងទៅនឹងភពទាំង4នៅប៉ែកខាងក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងគឺភពអង្គារភពផែនដីភពសុក្រនិងភពពុទ្ធនៅក្នុងចំណោមភពក្រៅប្រព័ន្ធព្រះអាទិត្យភពដែលគេអាចចាត់បញ្ចូលទៅជាប្រភេទភពសេឡាគឺអាចមានទំហំប្រហាក់ប្រហែលនឹងផែនដីឬតូចជាងផែនដីក៏ប៉ុន្តែអាចធំជាងផែនដីយ៉ាងច្រើនបំផុតត្រឹម2ដងប៉ុណ្ណោះពីព្រោះថាបើធំជាងផែនដីលើសពី2ដងឡើងទៅវានឹងត្រូវគេចាត់បញ្ចូលទៅក្នុងប្រភេទ Super Earth នៅក្នុងចំណោមភពក្រៅប្រព័ន្ធព្រះអាទិត្យដែលគេបានរកឃើញមកទល់នឹងពេលបច្ចុប្បន្ននេះភពសេឡាគឺជាប្រភេទភពដែលមានចំនួនតិចជាងគេគឺមានតែប្រមាណជាង160តែប៉ុណ្ណោះក៏ប៉ុន្តែគឺប្រភេទភពសេឡានេះឯងដែលគេផ្ដោតការចាប់អារម្មណ៍ស្វែងរកខ្លាំងជាងគេដោយសារតែគេគិតថាបើសិនជាគេចង់រកឃើញជីវិតក្រៅភពផែនដីរបស់យើងគឺនៅលើភពសេឡានេះឯងដែលជាកន្លែងដែលមាន probability ខ្ពស់ជាងគេ